សិនបានអ្នកកថា speaker ដែលលោកអ្នកប្រើប្រាស់រាល់ថ្ងៃវាហួសសម័យទៅហើយគួរឲ្យធុញឬដដែលសឹងតែសាំភ្នែកទៅហើយនោះលោកអ្នកប្រកាសជាមិនទាន់ស្គាល់ជាមួយអាមួយនេះច្បាស់នោះទេវាគឺជាបាស speaker ស៊េរីថ្មីរបស់ក្រុមហ៊ុន New Star ដែលទើបតែធ្វើការនាំចូលនិងចែកចាយជាផ្លូវការនៅលើទីផ្សារស្រុកខ្មែរយើងនេះផងដែរខ្ញុំបានម៉ារ៉ាស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូ review ពីផលិតផលថ្មីរបស់ក្រុមហ៊ុន New Starទីផ្សារបច្ចេកវិទ្យានាពេលបច្ចុប្បន្នកាន់តែមានភាពរីកចម្រើនជាងមួយថ្ងៃទៅមួយថ្ងៃហើយសម្រាប់តម្រូវការប្រើប្រាស់ក៏កាន់តែមានការកើនឡើងជាលំដាប់ផងដែរអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់បានស្គាល់ពីប្រភេទ bass speaker ជាច្រើនប្រភេទរួចមកហើយដែលវាមានរូបរាងប្លែកៗពីគ្នាតម្លៃក៏ខុសគ្នាជាពិសេសគុណភាពរបស់វាគឺមានច្រើនជម្រើសទៀតផងដែរដូច្នេះថ្ងៃនេះខ្ញុំនឹងណែនាំពីប្រភេទ bass speaker មួយប្រភេទដែលវាមានរូបរាងស្រស់ស្អាតមិនចាញ់ទៅនឹង bass ស៊េរីផ្សេងទៀតដែលមានលក់នៅលើទីផ្សារកម្ពុជាយើងនោះទេថែមទាំងជាផលិតផលដែលមានគុណភាពខ្ពស់ស្តង់ដារពីប្រទេសថៃមានការធានាច្បាស់លាស់ហើយជាពិសេសវាជាផលិតផលដែលមានឈ្មោះបោះសម្លេងនៅលើទីផ្សារកម្ពុជាយើងជាច្រើនឆ្នាំរួចមកហើយវាមានឈ្មោះសម្គាល់ខ្លួនរបស់វាថា New Star NS-208 និងមួយ model ទៀត NS-210 តែថ្ងៃនេះខ្ញុំសូមលើកបង្ហាញតែមួយ model ជូនដល់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះសម្រាប់ bass speaker មួយនេះវា design មកតាមស្តង់ដារប្រទេសថៃស្អាតទាំងរូបរាងល្អទាំងសំឡេងមានបំពាក់មកជាមួយនឹង LED adjustment effect ចំនួន6ជម្រើសនិងលោតទៅតាមសាច់ភ្លេងតម្លៃក៏ពិសេសនិងមានបន្ថែមមកជាមួយនឹង microphone រួចជាស្រេចមកជាមួយផងដែរ NS-208 បំពាក់មកជាមួយនឹង bass sub ទំហំ2ទឹកដប់ដែលមាននៅសំឡេងបុកបាសបានខ្លាំងកម្រិត250 W ដែលអាចឲ្យលោកអ្នកធ្វើការប្រើប្រាស់ជាប់បានរយៈពេលពី5ទៅ6ម៉ោងហើយក៏អាចឲ្យយើងធ្វើការសាកប្រើប្រាស់ជាប់ក៏បានហើយក្រៅពី microphone វាក៏មានភ្ជាប់មកជាមួយនឹង remote control សម្រាប់ធ្វើការបញ្ជាទៅលើមុខងារផ្សេងៗរបស់វាទូខ្លួនរបស់វាផលិតឡើងពីប្រភេទជ័រស្វិតដែលធន់នឹងការសឹករិចរិលហើយនៅផ្នែកខាងលើ holder របស់វាគឺជាប្រភេទជ័រ silicone ដែលងាយស្រួលក្នុងការចាប់កាន់និងវាអាចជំនួសឲ្យយើងធ្វើជាកន្លែងសម្រាប់ធ្វើការទុក smartphone របស់លោកអ្នកផងដែរនៅផ្នែកខាងលើសម្រាប់ធ្វើការបញ្ជានៅមុខងារផ្សេងៗរបស់វាមានភ្ជាប់មកជាមួយនឹងរុននិងប៊ូតុងជាច្រើនដូចជារុន USB-C រុន micro SD card រុន Aux mode រុន mixer ចំនួន2សម្រាប់ធ្វើការតភ្ជាប់ទៅកាន់ microphone រុនសម្រាប់ធ្វើការតភ្ជាប់ទៅកាន់ហ្គីតា រុន DC plug-in adapter power ប៊ូតុងសេរីទៅលើ mic និងសំឡេងហ្គីតាប៊ូតុង recorder ជាប់ជាមួយនឹង live control ប៊ូតុងបញ្ជាទៅលើការផ្លាស់ប្ដូរឬក៏ play បទចម្រៀងប៊ូតុងសម្រាប់កំណត់នៅសំឡេងបាសឬក៏សំឡេង terrible ប៊ូតុង mode សម្រាប់កំណត់នៅមុខងារប្រើប្រាស់ហើយលោកអ្នកក៏អាចប្រើប្រាស់ជាមួយនឹងមុខងារ TWS ដែលវាជាមុខងារសម្រាប់ធ្វើការតភ្ជាប់បាសពីរចូលគ្នាដើម្បីបង្កើននៅកម្រិតសំឡេងរបស់វាឲ្យកាន់តែខ្លាំងជាងនេះទៀតហើយចុងក្រោយនេះវាគឺជាកងបង្វិលសម្រាប់ធ្វើការសេរីទៅលើកម្រិតសំឡេងឡើងចុះរបស់វាសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំគឺថាខ្ញុំចូលចិត្តទៅលើកងបង្វិលសំឡេងមួយនេះគឺថាខ្ញុំពិតជាមានអារម្មណ៍ថា smooth មែនទែនជាមួយនឹងកងបង្វិលមួយនេះនិងមិនមានសំឡេងរំខានដែលប៉ះពាល់ដល់អារម្មណ៍របស់ខ្ញុំនោះឡើយមិនថាខ្ញុំបង្វិលវាច្រើនប៉ុណ្ណាក៏ដោយក៏វានៅតែ smooth អញ្ចឹងអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅធ្វើការតេស្តនៅសំឡេងរបស់វាតែម្ដងយ៉ាងម៉េចដែរតាមការស្ដាប់របស់លោកអ្នកទាំងអស់គ្នាអញ្ចឹងតាមការប្រើប្រាស់និងការធ្វើតេស្តផ្ទាល់របស់ខ្ញុំទៅលើ speaker មួយនេះលោកអ្នកទាំងអស់គ្នាអាចទុកចិត្តបានទាំងសំឡេងច្រៀងរបស់វាសំឡេងអុកបាសធាក់ចេញមកបានខ្លាំងល្អមិនមានសំឡេងបែកឬរ៉ែក៏ដូចជាគុណភាពកម្លាំងថ្មរយៈពេលប្រើប្រាស់របស់វាគឺថាវាអាចកំដរនៅកម្មវិធីរបស់លោកអ្នកដល់ទៅចប់បានយ៉ាងរលូននិងអាចជួយកំដរកម្មវិធីរបស់លោកអ្នកឲ្យកាន់តែសប្បាយរីករាយមួយកម្រិតទៀតនិងភ្លេចអស់ទុកកង្វល់ផ្សេងៗជាមួយនឹង New Star NS-208 មួយនេះហើយមុខងាររបស់វាមួយទៀតលោកអ្នកទាំងអស់គ្នាអាចធ្វើការផ្លាស់ប្ដូរនៅជម្រើស EQ របស់វាបានផងដែរតាមរយៈ remote control របស់វាបានដល់ទៅ6ជម្រើសផ្សេងៗពីគ្នាដូចជាសំឡេង rock ក៏ដូចជាសំឡេង country song ជាដើមអូខេចុងក្រោយប្រសិនបើលោកអ្នកទាំងអស់គ្នាមានចម្ងល់អ្វីឬចង់សាកសួរបន្ថែមពីព័ត៌មានបន្ថែមលោកអ្នកទាំងអស់គ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះបានហើយខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតហើយសម្រាប់អ្នកដែលមានចំណាប់អារម្មណ៍នៅ bass speaker មួយនេះអាចធ្វើការឆាតសួរពីព័ត៌មានបន្ថែមក៏ដូចជាតម្លៃនៅតាម link ខាងក្រោមវីដេអូមួយនេះឬអ្នកទាំងអស់គ្នាក៏អាចមកធ្វើការតេស្តជាមុនសិនមុននឹងធ្វើការជាវទៅប្រើប្រាស់ហើយខ្ញុំនឹងដាក់ link ទំនាក់ទំនងនៅលើ caption វីដេអូមួយនេះហើយកុំភ្លេចរាល់ការជាផលិតផលរបស់ក្រុមហ៊ុន Star សូមកុំភ្លេចសួររនៅបានធានាដើម្បីបញ្ជាក់ថាជាអវ៉ាន់សុទ្ធដែលចេញពីក្រុមហ៊ុន 100% អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូបន្ទាប់